ចាប់ប្រិមត្តរទស្សនិកជនតេតតងតនឹងហេតុការណ៍ក៏ដូចជាព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាជាបន្តទៀតនេះដែរចាគឺបាននៅនឹងថាចារីអបុតហាត់រាជត្រីភ្នំពេញបានស្រាវជ្រាវយ៉ាងស្រស់ស្អាតស្រស់ស្អាតបង្ក្រាបក្រុមចាចោឆក់ចោកាច់កសមតោយ៉ាងសកម្មចំនួន 9 នាក់ នៅព្រឹកថ្ងៃទី27ខែតុលាឆ្នាំ2017គេសង្កេតឃើញសមត្ថកិច្ចជំនាញនៃការិយាល័យបង្ក្រាបបលល្មើសព្រំប្រទានកងរាជអាវុធហត្ថរាជត្រីភ្នំពេញបានបញ្ជូនក្រុមចោឆក់ចោកាច់កមតោដល់កងរាជត្រីភ្នំពេញចំនួន 9 នាក់ទៅកាន់តុលាការដើម្បីផ្តន្ទាទោសទៅតាមច្បាប់បើតាមការដឹងរបស់សមត្ថកិច្ចក្រុមចោទាំងនេះគឺមានគ្នា 8 នាក់គឺជាកំពូលចោឆក់ដល់សកម្មនិងគ្មានញញើតដៃស្ថិតនៅក្រុមតែមួយហើយត្រូវបានអាវុធហត្ថបានចាប់បានជាប
ពីសកម្មភាពចាក់កបោពីជនរងគ្រោះដែលបានធ្វើដំណើរទៅតាមដងផ្លូវចំណុច1887សកាត់ភ្នំពេញថ្មីខណ្ឌសាសុករាជធានីភ្នំពេញកាលពីថ្ងៃទី15ខែតុលាឆ្នាំ2017លោកមកដល់ថ្ងៃទី16ខែតុលាឆ្នាំ2017អាវុធហត្ថខណ្ឌរិស័យកៅសហការជាមួយនឹងជំនាញការិយាល័យបលមើប្រពតននៃកងរាជអាវុធហត្ថរាជធានីភ្នំពេញ នឹងអាវុធហត្ថខណ្ឌជ្រោយចង្វានិងអាវុធហត្ថស្រុកមុខកំពូលខេត្តកណ្ដាលបានស្រាវជ្រាវកំណត់មុខសញ្ញារហូតឈានដល់ការខត់ខ្លួនជនសង្ស័យម្នាក់ដែលជាបព្វពួកនៅក្នុងអំពើឆក់ដែលមានឈ្មោះថាហេយផានិតអាយុ16ឆ្នាំនៅចំណុចភូមិកោះរកានៅក្នុងចាក់ឃុំព្រៃអញ្ចាញស្រុកមុខកំពូលខេត្តកណ្ដាលបន្ទាប់ពីសមត្ថកិច្ចជំនាញនៃកងរាជអាវុធហត្ថរាជធានីភ្នំពេញបានស្រាវជ្រាវជាបន្តនិងចាប់បានបព្វពួកថែមទៀតចំនួន6នាក់
ជាជនជាតិភាគតិចដែលរស់នៅក្នុងខេត្តព្រះសីហនុនិងខេត្តកំពង់ចាមជាពិសេសជនជាតិភាគតិចដែលរស់នៅក្នុងខេត្តព្រះសីហនុនិងខេត្តកំពង់ចាមជាជនជាតិភាគតិចដែលរស់នៅក្នុងខេត្តព្រះសីហនុនិងខេត្តកំពង់ចាមជាពិសេសជនជាតិភាគតិចដែលរស់នៅក្នុងខេត្តព្រះសីហនុនិងខេត្តកំពង់ចាមជាពិសេសជនជាតិភាគតិចដែលរស់នៅក្នុងខេត្តព្រះសីហនុនិងខេត្តកំពង់ចាមជាពិសេសជនជាតិភាគតិចដែលរស់នៅក្នុងខេត្តព្រះសីហនុនិងខេត្តកំពង់ចាមជាពិ
ចាក់គឺអាចបណ្ដាលឲ្យជនរងគ្រោះដួលម៉ូតូស្លាប់ឬក៏ពិការក៏មានតាមវិជ្ជាវិធានការជំនាញរបស់សមត្ថកិច្ចអាវុធហត្ថរាជធានីភ្នំពេញបានធ្វើឲ្យជនសង្ស័យទាំង 8 នាក់ឆ្លើយសារភាពប្រងគ្នាតែក៏ឡងមកពួកគេគឺបច្ចុប្បន្នធ្វើសកម្មភាពឆក់ជាច្រើនលើកនៅក្នុងភូមិសាស្ត្រផ្សេងៗនៃរាជធានីភ្នំពេញពិតប្រាកដមែនដោយពួកគេមានបាក់ពួកចំនួន 12 នាក់ប្រើប្រាស់ម៉ូតូចំនួន5គ្រឿងនិងចេញឆក់ទូរស័ព្ទនិងកាបូបលុយជាញឹកញាប់តែមិនអាចចាំទីតាំងនិងពេលវេលាទាំងអស់នោះទេ ករណី ឆក់ ថ្មី ថ្មី ដែល ពួក គេ ចាស់ ចាំ បាន គឺ រួម មាន ចាស់ ទី 1 នៅ ក្នុង ខែ ឧសភា ឆ្នាំ 2017 ឆក់ បាន កាបូប ស្ពាយ 1 ដែល មាន ទឹក ប្រាក់ ចំនួន 200 ដុល្លារ សហរដ្ឋ អាមេរិក និង ប្រាក់ ខ្មែរ ចំនួន 200,000 រៀល ទូរស័ព្ទ ដៃ 1 គ្រឿង និង សម្ភារៈ ផ្សេង ផ្សេង ទៀត ឆក់ 2 នារី រង គ្រោះ ដែល កំពុង តែ ជិះ ម៉ូតូ មិន ចាំ ម៉ាក់ តែ ម្នាក់ ឯង នៅ ចំណុច លើ ផ្លូវ សហព័ន្ធ រុស្ស៊ី នៅ ជិត ស្ពាន អាកាស 5 មករា ម៉ោង ប្រហែល ជា 9 ទៅ 10 យប់ ដែល ពួក គេ បាន ជិះ ម៉ូតូ 4 គ្រឿង មាន គ្នា 10 នាក់ ដើម្បី ធ្វើ សកម្មភាព ឆក់ ទី 2 នៅក្នុងខែឧសភាឆ្នាំ 2017 ដដែល ពួកគេ បាន ធ្វើ សកម្មភាព ឆក់ នៅ ម្ដុំ ស្ទឹង មានជ័យ ដោយ ឆក់ កាបូប ស្ពីក 1 ដែល បាន ទឹក ប្រាក់ ចំនួន 50 ដុល្លារ សហរដ្ឋ អាមេរិក និង ប្រាក់ ខ្មែរ ចំនួន 50,000 រៀល និង ទូរស័ព្ទ ដៃ 1 គ្រឿង ឆក់ ពី ស្ត្រី 2 នាក់ ជិះ ម៉ូតូ 1 គ្រឿង ម៉ាក់ធូ D នៅ ចំណុច ជិត ស្ពាន ស្ទឹង មានជ័យ ឆ្លោះ ទៅ កាន់ ចាំ មន្ទីរ ពេទ្យ រុស្ស៊ី ម៉ោង ប្រហែល ជា 10 យប់ ដោយ ពួកគេ ជិះ ម៉ូតូ 2 គ្រឿង មាន គ្នា ចំនួន 4 នាក់ ដើម្បី ធ្វើ សកម្មភាព ឆក់ ចាប់ពី 3 គឺ នៅក្នុងខែ មិថុនា ឆ្នាំ 2017 ឆក់ បាន កាបូប ស្ពី 1 មាន ប្រាក់ ចំនួន 150 ដុល្លារ សហរដ្ឋ អាមេរិក ប្រាក់ ខ្មែរ ចំនួន 200,000 រៀល ទូរស័ព្ទ ដៃ ចំនួន 1 គ្រឿង ម៉ាក Samsung ឆក់ ពី ស្ត្រី ម្នាក់ ដែល កំពុង តែ ជិះ ម៉ូតូ នៅ តាម ផ្លូវ នៅ លើ ស្ពាន អាកាស 7 មករា ម៉ោង ប្រហែល 12 យប់ ដោយ ពួកគេ ជិះ ម៉ូតូ 2 គ្រឿង មាន គ្នា 3 នាក់ ដើម្បី ធ្វើ សកម្មភាព ឆក់ ទី 4 នៅក្នុងខែ មិថុនា ឆ្នាំ 2017 ដដែល បាន ឆក់ កាបូប ស្ពី បាន 1 ចាក់ដែលមានទឹកប្រាក់ចំនួន 50 ដុល្លារ លុយ ខ្មែរ ចំនួន 40,000 រៀល រួម ជាមួយ នឹង ចាក់ credit card passport ចាក់កាត់ ATM និង បោះ ចោល នៅ ក្នុង គំនរ សារ៉ាម តាម ផ្លូវ ពី ស្ត្រី បរទេស ជិះ ម៉ូតូ ម្នាក់ ឯង នៅ ចំណុច ចោល ហួស ខ្លោង ទ្វារ វត្ត មហា មន្ត្រី នៅ វេលា ម៉ោង ប្រហែល ជា 8 ទៅ 9 យប់ ដោយ ជិះ ម៉ូតូ 2 គ្រឿង ជិះ គ្នា ចំនួន 4 នាក់ បាន ធ្វើ សកម្មភាព ឆក់ ទី 5 នៅ ក្នុង ខែ មិថុនា ឆ្នាំ 2017 ឆក់ កាបូប ស្ពី បាន 1 មាន ទឹកប្រាក់ ចំនួន 500 ដុល្លារ ប្រាក់ ខ្មែរ ចំនួន 1 លាន រៀល ព្រម ទាំង ឯកសារ ផ្សេង ៗ មួយ ចំនួន ទៀត ពី ស្ត្រី ជន ជាតិ បរទេស ម្នាក់ នៅ ចំណុច មុខ វត្ត មហា មន្ត្រី ម៉ោង ប្រហែល ជា 8 ទៅ 7 យប់ ចាស់ ដោយ ពួក គេ បាន ជិះ ម៉ូតូ 2 គ្រឿង មាន គ្នា ចំនួន 4 នាក់ ដើម្បី ធ្វើ សកម្មភាព ឆក់ ទី 6 នៅ ក្នុង ខែ កញ្ញា ឆ្នាំ 2017 បាន ឆក់ កាបូប ស្ពី 1 មិន បាន សម្រេច ពី ស្ត្រី រងគ្រោះ ជិះ ម៉ូតូ ម្នាក់ ឯង
នៅចំណុចស្តុបកាណាឌីយ៉ាខណ្ឌដូនពេញម៉ោងប្រហែលជា 5:00 ព្រឹកមានគ្នាប្រមួយនាក់ដើម្បីធ្វើសកម្មភាពឆក់ទីប្រាំពីរនៅក្នុងខែកញ្ញាឆ្នាំ 2017ដដែលដែលឆក់កាបូបស្ពាយចាស់ចំហៀងមួយដែលមានលុយចំនួន 14,000រៀលនិងទូរស័ព្ទម៉ាក់ LG មួយគ្រឿងពីមនុស្សប្រុសម្នាក់ស្រីម្នាក់ដែលកំពុងតែជិះម៉ូតូដឹកគ្នានៅលើផ្លូវនៅចំណុចស្តុបប៉ែចិនអគារ41ជាន់ខណ្ឌចំការមុនវេលាម៉ោង 11:00ដែលពួកគេបានជិះម៉ូតូ3គ្រឿងមានគ្នា6នាក់ដើម្បីធ្វើសកម្មភាពឆក់ចាប់ទី7នោះគឺនៅក្នុងថ្ងៃទី5ខែតុលាឆ្នាំ2017ឆក់កាបូបស្ពាយពណ៌ខ្មៅមួយមិនបានសម្រេចពីស្រ្តីម្នាក់ដែលជិះម៉ូតូម៉ាក់ត្រីមសង់ចាសេម125នៅចំណុចវត្តភ្នំខាងលិចសាលា NUM នៅចំណុចចាមុកមន្ទីរ8កាឡាម៉ែតវេលាម៉ោង ទី12ចានៅក្នុងឆ្នាំ2017នេះដែរតែមិនចាំថ្ងៃខែឆក់កាបូប1មានប្រាក់ចំនួន10ម៉ឺនរៀលនិងទូរស័ព្ទដៃមួយគ្រឿងម៉ាក់សាំសុងកាឡាក់ស៊ី S2 ពីមនុស្សប្រុសស្រីពីរនាក់កំពុងតែជិះម៉ូតូដឹកគ្នានៅចំណុចលើស្ពានជ្រោយចង្វាចាស់វេលាម៉ោង 18:20 នាទីដោយពួកគេជិះម៉ូតូពីរគ្រឿងមានគ្នា4នាក់ដើម្បីធ្វើសកម្មភាពលោកមកដល់ថ្ងៃទី14 20 21ខែតុលាឆ្នាំ 2017ក្រុមចៅឆក់ទាំង 12នាក់នេះក៏ត្រូវបានសម្ដេច